តើរុស្ស៊ីកំពុងតែទុំដៃមែនឬក៏យ៉ាងណាប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបានលើកឡើងការពីថ្ងៃប្រហ័សថាកងកម្លាំងអ៊ុយក្រែនបានចូលកាន់កាប់ទីក្រុងហ្សូសារបស់រុស្ស៊ីបានមួយទៀតហើយនៅក្នុងរយៈពេលត្រឹមតែជាងមួយសប្តាហ៍តែប៉ុណ្ណោះបន្ទាប់ពីកងកម្លាំងរបស់លោកបានបើកប្រតិបត្តិការវាយលុកឆ្លងព្រំដែនចូលនៅក្នុងតំបន់ខឺរបស់ប្រទេសរុស្ស៊ីនោះកងកម្លាំងរបស់ទីក្រុងគៀវបានស្ថិតនៅក្នុងទីប្រជុំជននេះដែលស្ថិតនៅចម្ងាយ105គីឡូម៉ែត្រពីភាគនិរតីនៅក្នុងទីក្រុងខឺចាប់តាំងពីថ្ងៃពុធសប្តាហ៍មុនម្លេះប៉ុន្តែនេះគឺជាការបញ្ជាក់ដំបូងពីប្រធានាធិបតីអ៊ុយក្រែនដែលថាកងទ័ពរបស់លោកបានចូលកាន់កាប់ទាំងស្រុងនោះចំណែកប្រមុខយោធាអ៊ុយក្រែនគឺលោក Alexander Zelensky បានលើកឡើងថាកងទ័ពអ៊ុយក្រែនរុលទៅមុខបានចម្ងាយ35គីឡូម៉ែត្រហើយចាប់តាំងពីពេលចាប់ផ្ដើមវាលុកដល់គួរឲ្យភ្ញាក់ផ្អើលមកពោលគឺដណ្ដើមយកទឹកដីរុស្ស៊ីបាន1150គីឡូម៉ែត្រក្រឡានិងទីតាំងលំនៅតូចតូចចំនួន82កន្លែងឯណោះលោក Zelensky បានបន្តថាការិយាល័យរបស់មេបញ្ជាការយោធាអ៊ុយក្រែនក៏ត្រូវបានបង្កើតឡើងនៅទីប្រជុំជនហ្សូសាដើម្បីរក្សាច្បាប់និងសណ្ដាប់ធ្នាប់និងបំពេញតម្រូវការជាអធិភាពរបស់ប្រជាជននៅក្នុងទឹកដីដែលបានគ្រប់គ្រងផងដែរយោធាមានទីតាំងជាប់ទៅនឹងស្ថានីយ៍អ៊ូស្មានរុស្ស៊ីដែលជាចំណុចសំខាន់សម្រាប់គុតគង់អ៊ូស្មានពីប្រទេសរុស្ស៊ីតាមរយៈអ៊ុយក្រែនទៅកាន់អឺរ៉ុបការគ្រប់គ្រងបានទីតាំងមួយនេះបានជំរុញឲ្យមានការរំពឹងថាទីក្រុងគៀវអាចនឹងមានគោលដៅកាត់បន្ថយប្រភពប្រាក់ចំណូលរបស់ទីក្រុងមូស្គូដើម្បីធ្វើឲ្យលោកពូទីនកាន់តែងឹតមុខកាលពីថ្ងៃពុធគេក៏បានឃើញដ្រូនរបស់អ៊ុយក្រែនតម្រង់គោលដៅទៅលើអាកាសយានដ្ឋានរុស្ស៊ីចំនួន4កន្លែងដែលនេះគឺជាការវាយប្រហារដ៏ធំបំផុតមួយផងដែរគណៈអ៊ុយក្រែនកំពុងតែបានដៃយ៉ាកូពូបអង់គ្លេសក៏បានប្រកាសបើកដៃឲ្យលោកសេឡែនស្គីប្រើប្រាស់សម្ពាធវុធដែលខ្លួនបានជួយទៅដល់អ៊ុយក្រែនមានដូចជារថក្រោះ Challenger 2ជាដើមសម្រាប់ការវាយប្រហារចូលទឹកដីរុស្ស៊ីផងដែរលើកលែងតែមីស៊ីល Stormzar ដូរតែប៉ុណ្ណោះថ្មីត្បិតអ៊ុយក្រែនអះអាងថាខ្លួនរុលទៅមុខប៉ុន្តែក្រសួងការពាររបស់រុស្ស៊ីបានលើកឡើងថាខ្លួនបានបំផ្លាញដ្រូនរបស់អ៊ុយក្រែនបានចំនួន117គ្រឿងនិងកាំជ្រួចយុទ្ធសាស្ត្រចំនួន4គ្រឿងនៅក្នុងតំបន់ខឺនិងតំបន់ផ្សេងទៀតគណៈលោកពូទីនបានបដិញ្ញាកំទេចសត្រូវឲ្យទាល់តែរលីងអស់ពីទឹកដីរបស់ខ្លួនតែស្នេហ៍ជនយើងក៏លេខទៅចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹងបញ្ហាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនវិញម្ដងនៅសប្ដាហ៍នេះជាការកត់សម្គាល់ឃើញថាអ៊ុយក្រែនបានវាយបកទៅលើរុស្ស៊ីវិញថែមទាំងចូលទៅកាន់កាប់ភូមិជាច្រើននៅក្នុងតំបន់ខឺសរបស់រុស្ស៊ីដែលជាតំបន់នៅតាមព្រំដែនបន្ថែមទៀតនិងឈានទៅដល់ការបង្កើតជាតំបន់ទ្រនាប់ឬក៏ការយ៉ាងឯយោធារបស់អ៊ុយក្រែននៅក្នុងទីតាំងទាំងអស់នោះថែមទៀតផងលោកវ្លាឌីមៀពូទីនប្រធានាធិបតីរបស់រុស្ស៊ីលោកបាននិយាយពាក់ព័ន្ធជាមួយនឹងការវាយបករបស់អ៊ុយក្រែននេះថាតាមពិតទៅគោលបំណងសំខាន់របស់អ៊ុយក្រែនគឺជាការព្យាយាមធ្វើឲ្យប្រសើរឡើងនៅការចរចាពាក់ព័ន្ធជាមួយនឹងបាត់ឈប់បាញ់ក៏ដូចជាបង្អាក់នៅការវាយសម្រុកកាន់តែខ្លាំងក្លារបស់រុស្ស៊ីនៅក្នុងរយៈពេលចុងក្រោយនេះតែប៉ុណ្ណោះដោយទទួលបាននៅការគ្រប់គ្រងពីសំណាក់ទាំងអាមេរិកនិងសម្ព័ន្ធមិត្តលោកខាងលិចជាដើមប៉ុន្តែប្រិមត្តទូរទស្សនិកជនក្តីបារម្ភនៅពេលដែលអ៊ុយក្រែនប្រើប្រាស់នៅយុទ្ធឧបករណ៍របស់អាមេរិកនិងសម្ព័ន្ធមិត្តលោកខាងលិចវាយចូលកាន់តែជ្រៅចូលទៅក្នុងទឹកដីរបស់រុស្ស៊ីនោះអ្នកវិភាគបានមើលឃើញថាសង្គ្រាមលោកក៏អាចនឹងកើតឡើងផងដែរលំដាប់បន្ថែមជាមួយព័ត៌មានទាំងនេះយើងជួបជាមួយអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ BTV គឺលោកចិនសេរីលោកសេរីជាការកត់សម្គាល់ស្ថានភាពសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននៅរយៈពេលចុងក្រោយនេះយើងមានការចាប់អារម្មណ៍ដែរដោយសារតែការវាយបករបស់អ៊ុយក្រែនវិញដូចជាមានសភាពខ្លាំងខ្លារហូតឈានទៅដណ្ដើមកាន់កាប់បានភូមិជាច្រើននៅក្នុងតំបន់ខឺសរបស់រុស្ស៊ីហើយនៅក្នុងនោះក៏មានការឈានទៅដល់ការបង្កើតជាការិយាល័យយោធាអីជាតំបន់ទ្រនាប់នៅទីតាំងនោះមួយចំនួនផងដែរធ្វើឲ្យបណ្ដាអ្នកវិភាគតាមដានមើលថាការវាយលុករបស់អ៊ុយក្រែនចូលទៅក្នុងទឹកដីរបស់រុស្ស៊ីកាន់តែជ្រៅវាអាចនាំឲ្យសង្គ្រាមនេះធ្លាក់ទៅមាត់ជ្រោះនៃសង្គ្រាមលោកបន្ថែមទៀតដូច្នេះយើងចង់ដឹងបន្តិចសំណួរដំបូងនេះមានកត្តាអ្វីខ្លះដែលអាចជួយឲ្យអ៊ុយក្រែនអាចវាយបករុស្ស៊ីបានយ៉ាងខ្លាំងក្លានៅក្នុងរយៈពេលចុងក្រោយនេះបាទចំពោះកត្តារួមផ្សំហ្នឹងច្រើនណាស់ពីព្រោះអ្នកណាក៏ដឹងដែរនៅលើពិភពលោកនេះថាអ៊ុយក្រែននៅពេលបច្ចុប្បន្ននេះគ្មានសមត្ថភាពយោធាទេចា៎គឺសមត្ថភាពយោធានឹងសូន្យតែម្ដងដោយអ៊ុយក្រែនពឹងផ្អែកទាំងស្រុងពឹងផ្អែក 100% ទៅលើប្រទេសលោកខាងលិចដឹកនាំដោយសហរដ្ឋអាមេរិកក្នុងនោះគេនៅចាំបានកាលពីខែឧសភាឆ្នាំ2022កន្លងទៅប្រមាណខែក្រោយពីរុស្ស៊ីធ្វើអន្តរាគមន៍យោធាចូលទៅក្នុងប្រទេសអ៊ុយក្រែនសហរដ្ឋអាមេរិកបានគៀកោប្រទេសរហូតដល់ទៅ42ប្រទេសដែល42ប្រទេសនេះគឺបដិញ្ញាចិត្តថានឹងជួយជ្រោមជ្រែងអ៊ុយក្រែនគ្រប់បែបយ៉ាងក្នុងការបណ្ដេញកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីចេញពីទឹកដីរបស់ខ្លួនចាប់តាំងពីនោះមកគឺអ៊ុយក្រែន
បានទទួលជំនួយគ្រប់បែបយ៉ាងពីលោកខាងលិចជាពិសេសគឺពីសហរដ្ឋអាមេរិកចក្រភពអង់គ្លេសបារាំងនិងអាល្លឺម៉ង់នេះតែម្ដងអញ្ចឹងហើយចំណុចទី1ដែលនាំឲ្យអ៊ុយក្រែននៅតែមានសមត្ថភាពវាយប្រហារចូលទៅក្នុងដីរុស្ស៊ីមិនត្រឹមតែវាយប្រហារទប់ទល់ជាមួយរុស្ស៊ីទេថែមទាំងវាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីថែមទៀតនេះគឺដោយសារតែការបញ្ជូនគ្រឿងយុទ្ធឧបករណ៍ពីប្រទេសជំនួយផ្ដល់ជំនួយមានសហរដ្ឋអាមេរិកអង់គ្លេសបារាំងជាដើមគឺនៅតែបន្តជួយអ៊ុយក្រែននៅឡើយហើយការស្រាក់គ្នានេះវាដូចជារោមមើលទៅវាដូចថារោមចោមរោមទៅដល់ខាងរុស្ស៊ីពីព្រោះរុស្ស៊ីតែម្នាក់ឯងប៉ុន្តែអ៊ុយក្រែនមានប្រទេសច្រើននៅពីក្រោយរហូតដល់ជាង40ប្រទេសដូច្នេះការផ្ដល់បន្តិចម្នាក់បន្តិចម្នាក់មកធ្វើឲ្យកម្លាំងសម្ពាវុធរបស់ប្រទេសអ៊ុយក្រែននៅតែមានគ្រប់គ្រងនៅលើសមរភូមិតតាំងជាមួយរុស្ស៊ីរហូតដល់ចូលទឹកដីរុស្ស៊ីចំណុចមួយទៀតមានការបំពាក់បំពន់ខាងកងកម្លាំងយោធាអ៊ុយក្រែនក្នុងការវាយប្រហារទៅលើសមរភូមិផ្សេងក្រៅពីសមរភូមិជួរមុខជាមួយនឹងរុស្ស៊ីមួយចំណុចទៀតមានការជួយជ្រោមជ្រែងផ្នែកបច្ចេកទេសយោធាដល់អ៊ុយក្រែនប៉ុន្តែទោះបីជាការជួយនេះវាមិនមែនជាការជួយដោយចំហក៏ដោយប៉ុន្តែបើតាមរបាយការណ៍របស់ខាងប្រទេសរុស្ស៊ីបានបញ្ជាក់ថាជាសង្គ្រាមតំណាងរវាងរុស្ស៊ីនិងសហរដ្ឋអាមេរិកនៅពេលបច្ចុប្បន្ននេះគ្រាន់តែយកទឹកដីអ៊ុយក្រែនជាតំណាងដោយសារតែបើតាមការអះអាងរបស់ខាងចារកម្មយោធារុស្ស៊ីថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនេះជួយអ៊ុយក្រែនគ្រប់យ៉ាងមិនមែនជួយតែគ្រាប់រំសេវគ្រឿងយោធាបកទេជួយទាំងបច្ចេកទេសយោធាជាពិសេសបច្ចេកវិទ្យាយោធាតែម្ដងចឹងហើយបានជាការចល័តទ័ពនានារបស់កងទ័ពរុស្ស៊ីទាំងនៅសមរភូមិជួរមុខនិងនៅតំបន់ខ្លះក្បែរសមរភូមិជួរមុខគឺខាងអ៊ុយក្រែននឹងបានដឹងហាក់ដូចជាអ៊ុយក្រែននឹងបានដឹងនឹងស្ទាក់វាយប្រហារជាញឹកញាប់ទៅលើកងទ័ពរុស្ស៊ីនឹងមានចំណុចរួមផ្សំជាច្រើនទៀតអញ្ចឹងហើយបានចាប់តាំងពីថ្ងៃអង្គារសប្តាហ៍មុនរហូតមកដល់សប្តាហ៍នេះគឺជាង1.2សប្តាហ៍ហើយដែលកងទ័ពអ៊ុយក្រែនស្ថិតនៅក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីនឹងបន្តវាយប្រហាររុលទៅមុខទៀតដែលធ្វើឲ្យរុស្ស៊ីពិបាកទប់ទល់មែនទែននៅពេលបច្ចុប្បន្ននោះបាទដល់ឯងវិញក្រុមអ្នកវិភាគបានបង្ហាញក្តីព្រួយបារម្ភផងដែរនៅពេលដែលអ៊ុយក្រែនប្រើប្រាស់យុទ្ធឧបករណ៍ជាច្រើនដែលបានផ្ដល់ឲ្យទាំងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តលោកខាងលិចនៅក្នុងការវាយប្រហារចូលកាន់តែជ្រៅទៅក្នុងទឹកដីរុស្ស៊ីតើអ្វីដែលជាការព្រួយបារម្ភទាំងអស់នោះបាទចំពោះក្តីបារម្ភនឹងត្រង់អញ្ចេះខាងភៀកគីរុស្ស៊ីជាមហាអំណាចនុយក្លេអ៊ែរនៅលើពិភពលោកជាមហាអំណាចកងទ័ពលេខ2នៅលើពិភពលោកបន្ទាប់ពីសហរដ្ឋអាមេរិកហើយគ្រាន់តែរុស្ស៊ីម្នាក់ឯងនឹងគឺអាចបំផ្លាញពិភពលោកច្រើនដងចោលមិនមែនពិភពលោក1ទេអាចពិភពលោក5 6ក៏រុស្ស៊ីបំផ្លាញចោលបានដែរដូច្នេះពិភពលោកតែមួយនឹងស្ទើរសម្រាប់រុស្ស៊ីចឹងហើយបានជាក្តីបារម្ភនឹងត្រង់អញ្ចឹងហើយទឹកដីរុស្ស៊ីបានប្រកាសហើយថាទឹកដីរបស់ប្រទេសរុស្ស៊ីគឺស្ថិតនៅក្រោមឆ័ត្រនុយក្លេអ៊ែររបស់ប្រទេសរុស្ស៊ីធម្មនុញ្ញរបស់រុស្ស៊ីបានចែងថាប្រសិនបើទឹកដីរបស់ខ្លួនរងការគំរាមកំហែងដោយយោធាមិនបាច់វាយប្រហារទេគ្រាន់តែរងការគំរាមកំហែងដោយយោធាក៏រុស្ស៊ីអាចសម្រេចចិត្តក្នុងការការពារទឹកដីរបស់ខ្លួនដោយប្រើអាវុធនុយក្លេអ៊ែរដែរហើយនៅពេលបច្ចុប្បន្ននេះដើម្បីមានតុល្យភាពក្នុងសង្គ្រាមជាមួយរុស្ស៊ីអ៊ុយក្រែនក៏វាយប្រហារចូលទៅក្នុងទឹកដីរុស្ស៊ីវិញដែរដែលស្ថិតនៅក្រោមឆ័ត្រនុយក្លេអ៊ែររបស់ប្រទេសរុស្ស៊ីប៉ុន្តែវាមានផលវិបាកអញ្ចេះផលវិបាកនៅត្រង់ថានៅពេលបច្ចុប្បន្ននេះរុស្ស៊ីពិបាកមែនទែននៅត្រង់ថាកាលណាវាយប្រហារខ្លាំងបណ្ដេញកងទ័ពអ៊ុយក្រែនចេញពីទឹកដីរបស់ខ្លួននោះវាធ្វើឲ្យប៉ះពាល់ដល់ជនស្លូតត្រង់ដែលជាជនស៊ីវិលរបស់ខ្លួនហើយកងទ័ពអ៊ុយក្រែនជិត100ទីប្រជុំជនទៅហើយដែលអ៊ុយក្រែនដណ្ដើមបានហើយគឺការកាត់នៅនឹងទីប្រជុំជនដូច្នេះកាលណាវាយប្រហារកំថាដល់វាយប្រហារដោយនុយក្លេអ៊ែរសូម្បីតែវាយប្រហារដោយអាវុធធុនធ្ងន់ក៏ប៉ះពាល់ដល់ប្រជាជនខ្លួនឯងដែរដូច្នេះការវាយប្រហារវានាំឲ្យរុស្ស៊ីពិបាកអញ្ចឹងហើយដល់វាយប្រហារដល់តនុយក្លេអ៊ែរទេវារឹតតែធ្ងន់សម្រាប់ខ្លួនឯងទៅទៀតអញ្ចឹងហើយបានជារុស្ស៊ីពិបាកតែទោះបីយ៉ាងណាក៏ដោយក៏រុស្ស៊ីមានសិទ្ធវាយប្រហារទៅដល់ទឹកដីអ៊ុយក្រែនឬប្រទេសណាមួយដែលរុស្ស៊ីចាត់ទុកថាជាអ្នកលូកដៃដោយផ្ទាល់ក្នុងសង្គ្រាមជាមួយរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនដែលវាជាក្តីបារម្ភថាអាចសង្គ្រាមលោកលើកទី3ផ្ទុះឡើងដោយសារតែរុស្ស៊ីអាចប្រើនុយក្លេអ៊ែរឬអាវុធធុនធ្ងន់វាយប្រហារពាសពេញអ៊ុយក្រែនឬទៅកាន់ប្រទេសណាមួយដែលរុស្ស៊ីចាត់ទុកថាជាអ្នកលូកលាន់ដោយផ្ទាល់ក្នុងសង្គ្រាមជាមួយខ្លួននឹងបាទល
ោកស្រីមកវិញដែរជាការមានចងល់មួយទៀតដែរយើងដឹងហើយថារុស្ស៊ីគឺជាមហាអំណាចយោធាមួយប៉ុន្តែដោយឡែកបែរជាឲ្យអ៊ុយក្រែនដែលត្រូវបានគេហៅថាចុះខ្សោយនៅសមត្ថភាពយោធាជាច្រើនដោយសារតែសង្គ្រាមរ៉ាំរ៉ៃជាមួយនឹងរុស្ស៊ីជាយូរមកហើយនេះវាបកឈានទៅកាន់កាប់បាននៅភូមិមួយចំនួនរបស់ខ្លួនទៅវិញថាតើមកពីការធ្វើប្រហែលរបស់រុស្ស៊ីឬមួយក៏មកពីកត្តាអ្វីដែរបាទនេះវាជាកត្តាធ្វើប្រហែលរបស់ខាងភៀកគីរុស្ស៊ីពីព្រោះប្រព័ន្ធផ្សព្វផ្សាយលោកខាងលិចជាច្រើនបានចុះផ្សាយថាធ្វើប្រហែលនិងគ្មានសមត្ថភាពហើយថែមទាំងចុះផ្សាយចំអកឲ្យរុស្ស៊ីទៅទៀតថាជាមហាអំណាចយោធានៅលើពិភពលោកទៅហើយឲ្យអ៊ុយក្រែនដែលជាកូនក្មេងសោះវាប្រហារចូលទៅក្នុងទឹកដីរបស់ខ្លួនហើយมันអាចបណ្ដេញចេញក្នុងរយៈពេលខ្លីបានការធ្វើប្រហែលពីព្រោះអញ្ចេះព្រំដែនរវាងអ៊ុយក្រែននិងប្រទេសរុស្ស៊ីនេះគឺមានចម្ងាយដល់ទៅជាង2200គីឡូម៉ែត្រ2290គីឡូម៉ែត្រជាងឯនោះដូច្នេះសមរភូមិជួរមុខនៅពេលបច្ចុប្បន្នចាប់តាំងពីឆ្នាំ2022កន្លងមករហូតដល់បច្ចុប្បន្ននេះសមរភូមិជួរមុខនឹងគឺមានតែក្នុងរយៈចម្ងាយរង្វង់900គីឡូម៉ែត្រទេអញ្ចឹង900គីឡូម៉ែត្ររាប់ពីតំបន់ខាងត្បូងរហូតដល់តំបន់ខាងកើតនៃប្រទេសអ៊ុយក្រែនដែលជាសមរភូមិក្តៅតែនៅសល់ជាង1000គីឡូម៉ែត្រទៀតមិនមែនជាសមរភូមិទេអញ្ចឹងហើយបានជាការឆ្លៀតជាការឆក់ឱកាសពេលដែលកងកម្លាំងយោធារបស់ប្រទេសរុស្ស៊ីរឹតបង្កើនសមត្ថភាពប្រយុទ្ធតែនៅលើសមរភូមិជួរមុខហើយឆក់ល្វែងការពារតំបន់ព្រំដែននៅលើទីតាំងផ្សេងទៀតគឺអ៊ុយក្រែនវាយប្រហារចូលតែម្ដងហើយដល់វាយប្រហារចូលអញ្ចឹងអ៊ុយក្រែនអ្នករៀបចំមុនវាយប្រហារមុនពេលវាយប្រហារអញ្ចឹងធ្វើឲ្យរុស្ស៊ីពិបាករុញចេញទៅវិញពិបាករុញចេញដោយសារតែការវាយប្រហារនេះមិនមែនវាយប្រហារទៅលើដីទទេទេគឺជាតំបន់ដែលមានប្រជាពលរដ្ឋរាប់សែនអ្នករស់នៅដល់មានប្រជាពលរដ្ឋរស់នៅអ៊ុយក្រែនចូលទៅមុនហើយពេលដែលរុស្ស៊ីទម្រាំប្រមូលកម្លាំងទម្រាំប្រមូលគ្រឿងយុទ្ធភកអ៊ុយក្រែនវាយប្រហារបានកាន់តែឆ្ងាយតដើមយកទីប្រជុំជនកាន់តែច្រើនប្រជាពលរដ្ឋរុស្ស៊ីក៏រស់នៅជាមួយកងទ័ពអ៊ុយក្រែនកាន់តែច្រើនដែរអញ្ចឹងហើយជាផលវិបាកអញ្ចឹងសរុបមកវិញដោយសារតែរុស្ស៊ីធ្វេសប្រហែសក្នុងខ្សែបន្ទាត់ព្រំដែនទើបឲ្យអ៊ុយក្រែនឆ្មក់ឱកាសឆក់ឱកាសវាយប្រហារដណ្ដើមយកដែលជាផលវិបាកសម្រាប់រុស្ស៊ីវិញនៅពេលបច្ចុប្បន្នហ្នឹងបាទយើងនឹងតាមដានមើលពីការវាយប្រហារគ្នានេះបន្តទៀតថាតើអ្វីជាគោលបំណងអ៊ុយក្រែននៅក្នុងការបន្តវាយសម្រុកចូលកាន់តែជ្រៅចូលទៅក្នុងដីរបស់រុស្ស៊ីគោលបំណងយកតំបន់ទាំងនោះសម្រាប់ការចរចាឬមួយក៏ចង់ដណ្ដើមទឹកដីមួយផ្នែកនោះរបស់រុស្ស៊ីតែម្ដងឬក៏យ៉ាងណាមានអ្វីថ្មីយើងនឹងជម្រាបជូនដល់ទស្សនិកជននៅពេលក្រោយទៀតអរគុណលោកស្រីអរគុណ